ជ័យយោកណាំងបាំងសំបុកមុំម៉ែជួបជុំសង្គមប្រជាធិបតេយ្យបងប្អូនខែនុបច្ចិនខែប្រចាំបងស្ពឹងព្រោះយមបាននេះមិនមែនជាអ្នកតាំងតាំងអស់លោកឯណែចាស់ចាស់តែថានេះឡើងទេក៏ត្រាក់លើនេះមិនមែនជាបានតាំងពីណាស្រុកនេះមិនទេទេត្រាក់បានលើនៅតាំងតាំងទៅទេមិនជាបានអូប្រាជ្ញាប្រមាណអ្នក5អ្នកតែងតាំងអស់លោកនឹងមិនមែនទេគឺសូមអភ័យទោសត្រាក់អាចារ្យត្រៃខាងលើដែលបើគាត់បានតែងតាំងមេធាវីបាន5អ្នកនឹងទទួលខុសត្រូវឬនេះមិនបែងទេដូចតែបងប្អូនដែលនៅស្រុកទាំងអស់សូមបើមានស្រាដៃយើងខ្ញុំនឹងឡើងមកស្រុកហើយមកស្រុកឡើងមកខែទៀតសម្បត្តិសូមប្រាជ្ញាចឹងសម្បត្តិចុះចេញក៏បានអត់មានបញ្ហាទេចំពោះគីបាទអូបងយូរហើយខ្ញុំបាននៅតាំងពីសមាគមហ្នឹងចឹងបងប្អូនខ្ញុំហើយជួយប្រាជ្ញាចិត្តថាបូជាជីវិតមិនខ្លាចបងបាទខ្ញុំសូមគោរពជាប្រធាននោះលោកធានមានអាយុយឺនយូរដើម្បីបម្រើជាតិឲ្យស្មោះត្រង់ជាតិពុកម្ដាយសូមអធិស្ឋានសូមគោរពលោកប្រធានមនសំណងដល់ប្រធានសូមគោរពលោកហើយសូមអាចព្រមទាំងនិមុកដល់ការដែលលោកជួយមកពីភ្នំពេញហើយសូមគោរពបងបងទាំងអស់ដែលមកពីបណ្ដាស្រុកសមាជិកសមាជិកាទាំងអស់ខ្ញុំបាទឈ្មោះអមជីនៅក្រុមស្មាមូនអញ្ចឹងទីតាមស្នាប់លោកប្រធានអស់រយៈមួយរយៈធំកន្លងមកនេះហើយគឺថាយើងគ្រឹះទាំងអស់គឺថាយើងមានការជួយជ្រាបលើគោលយោបាយរបស់បាក់ស្បុកខ្ញុំរបស់យើងដូច្នេះខ្ញុំសូមសម្ដែងមតិខ្លះៗអំពីសកម្មភាពរបស់ខ្ញុំកន្លងហើយតែខ្ញុំស្មានមកអញ្ចឹងទេខ្ញុំបាទឈ្មោះអមជីនជាសមាជាក្រុមសមាជិកប្រតិបត្តិគ្រប់ស្មានមកអញ្ចឹងទេនៅក្នុងនេះឃើញថាទៅក្រុមស្មានមករបស់យើងខ្ញុំនេះខ្ញុំបាទឃើញថាខ្ញុំបាទតាមស្ដាប់លោកទៀន20ឆ្នាំមកហើយមិនមែនស្ដាប់មួយម៉ោងនេះទេខ្ញុំស្ដាប់លោកទៀន20ឆ្នាំមកហើយលោកទៀនខ្ញុំស្ដាប់លោកទៀនច្រើនគ្មានណាបកែស្ដាប់ជាងខ្ញុំទៀតទេទោះថាហេតុអីឆ្លាញ់ឆ្នាដឹកនាំវៀតណាមចាំឆ្លាញ់ឆ្នាដឹកនាំអ្នកស្នេហាជាតិអ្នកស្នេហាជាតិគឺលោកម៉មស្នងដូលោកម៉មស្ដងស្មងដូលស្នេហាជាតិវាមិនទៅលោកឯងថាលោកឆ្លាញ់ម៉មស្នងដូលស្នេហាជាតិគេមិនស្នេហាជាតិទេយកគេស្នេហាជាតិក្នុងនោះលោកម៉មស្នងដូលថាបើគាត់ប្រាប់ថាបើគាត់ទីមួយគាត់និយាយការពិតក៏ធាននិយាយការពិតក៏យកច្បាប់ជាមូលដ្ឋានយកមិននិយាយយកមិននិយាយក្នុងរដ្ឋយោណាណាខុសគាត់ថាខុសណាណាត្រូវគាត់ថាត្រូវគាត់ហើយគាត់បានខ្ញុំសុំអធិស្ឋានខ្ញុំលើកខ្លីៗសុំអធិស្ឋានខ្លីទៀតគាត់និយាយថាបើសិនជាគាត់ខ្លាចជាឋានៈដឹកនាំរដ្ឋាភិបាលគាត់នឹងដោះស្រាយដូចតទៅទី1តាមបណ្ដាស្រុកជាគឺព្រំប្រទល់ខេត្តប្រទល់ព្រំប្រទល់ប្រទេសកម្ពុជាគាត់រៀបចំឲ្យមានប្រឡាយមានថ្នល់ជាតិមានសាលារៀនមានមន្ទីរពេទ្យឃើញទេនៅតាមចំបានលោកថ្នាក់ដឹកនាំរាជធានីទី2ទៀតលោកថាលោកធ្វើអីបង្កើតថាវិការនៅក្នុងស្រុកឲ្យមានវិវត្តច្រើនកុំឲ្យខ្មែរនឹងបើធ្វើខ្ញុំគេទៅក្រៅទេមិនទេលោកថាអញ្ចឹង
ដូច្នេះខ្ញុំត្រូវស្នេហាជាតិខ្ញុំត្រូវគោរពគាត់ត្រូវស្រឡាញ់គាត់ចំចង់បានឋានៈដឹកនាំរបៀបហ្នឹងអញ្ចឹងទេក្នុងនាមខ្ញុំជាសមាជិករបស់ក្រុមប្រតិបត្តិការក្រុមឆ្មាមុនខ្ញុំអត់ចង់បានទួលនីតិមុខមាត់អ្វីទេលោកចែកគ្នាយល់ទៅចុះខ្ញុំគាត់តែជាសមាជិកជាសកម្មជនមួយយ៉ាងសំខាន់នៅក្នុងបាក់ស្បុកមុំខ្ញុំស្គាល់គេច្រើនខែកំពុងធ្វើជាបាត់ជាមន្ត្រីរាជការខ្ញុំបាត់ជាប្រធានសំភារៈខេត្តកំពង់ស្ពឺមន្ត្រីការកម្មខេត្តប្រធានករណីខេត្តកំពង់ស្ពឺខ្ញុំច្បាស់នឹងហើយដោយអំពើក្បត់អំពើអីពុកអាលួយមិនចេះខ្ញុំដើរចេញពីរដ្ឋាភិបាលខ្ញុំស្ដាប់តាមងសំណងដោខ្ញុំចូលសមាគមឆ្នាំ2012នោះឃើញខេត្តកដាលលោកតាមងមកដេញអាមេសមាគមទៅខេត្តកដាលដោយថាពីស៊ីលួយដោយលោកមួយទៅមួយលោកជាផ្សាតបានរកឃើញថាបានយឹមហើយបានស្អីអីផឹកសិកានបានកំលេងកំលុនហ្នឹងហើយលេងកំលុនឈ្មោះស្រីទៀតហើយខ្ញុំអត់បាច់ទេទេមនុស្សស្រីខ្ញុំខ្លាចគេថាឯងញ៉ែប្រពន្ធគេបាច់ហីមនុស្សស្រីយ៉ាងអត់និយាយចូលហ៎តាមលោកហ៊ុយហ៊ុយឆាយបានបងលុនអីតាក់តងតំណាក់តំណងគ្នាបានស្គាល់គ្នាទាំងអញ្ចឹងទេសូមជម្រាបសារជាថ្មីថាខ្ញុំបានអត់ចាំងបានលៀបសការៈបនស័កលោកឲ្យណាឲ្យទៅខ្ញុំខន់តែចូលរួមយ៉ាងសកម្មក្នុងការអូសទាញសកម្មជនប្រជាពលរដ្ឋនៅខេត្តកំពង់ស្ពឺឲ្យស្គាល់ខ្មុំឲ្យស្គាល់ខ្មុំអត់ចេះអសរឲ្យតែវាស្គាល់ខ្មុំពេលបោះចោតឲ្យតែស្គាល់ខ្មុំគូសខ្មុំនឹងទៅវាអត់ខុសទេថាបីដូចជាយើងមិនបានមុជទឹកក៏យើងបានដើរកាត់ព្រៀងមួយមេដែរអញ្ចឹងទេខ្ញុំស្គាល់កងកស័យបោះសែតអរ៉ាខ្ញុំស្គាល់ច្រើនណាស់ប្រហែលថ្ងៃសុំទៅថ្ងៃ15អស់លោកអត់ឲ្យខ្ញុំទៅពីដាក់លោកគូគង់មានក៏ខ្ញុំទៅយកក្នុងនោះភូមិខ្ញុំក៏មានប្តីទៅហ្នឹងគេសិតតែចោលខ្ញុំនៅហ្នឹងតាំងតាសាលខ្ញុំអត់ស្គាល់តាតាពាំងជួមួយគូសតែតែតោផងស្នំតាសាលអីរកថ្មីវា5ឃុំបាត់ហើយយកប្រហែលហើយលោកអរ៉ាចាំមកជួខ្ញុំខ្ញុំកងទេវិញទៅយកពីខ្ញុំវិញយកណាអរ៉ាតាមមកជួខ្ញុំតាមខ្ញុំឲ្យហ្នឹងហើយអញ្ចឹងទេអ្នកដែលទៅទីរ៉េទៅយកសមាជិកពីបណ្ណាសក់នេះឆ្ងាយណាស់អរ៉ាអ្នកមកគេបាញ់ខ្ញុំងាប់ខ្ញុំសុយពេញព្រៃប្រពន្ធខ្ញុំរកយកខ្មោចតែមកធ្វើមិនអត់បានទេអញ្ចឹងខ្ញុំក៏ចង់បានបុណ្យសាសនាខ្ញុំស្រឡាញ់សម្បុកខ្ញុំខ្ញុំមានទូរនីតិចំឆក់យកឲ្យបានកម្មជននៅខេត្តកំពង់ស្ពឺយកចូលរកសម្បុកខ្ញុំនឹងជម្រាបសារជាថ្មីថាខ្ញុំបានអត់ចង់បានមុខមាត់ទេអីប្រធានមិត្តប្រធានអីមិនចង់បានទេឲ្យទៅណាឲ្យទៅខ្ញុំជាសកម្មជនយ៉ាងសកម្មឆក់យកអ្នកឆ្នាជាតិនៅខេត្តកំពង់ស្ពឺឲ្យចូលសម្បុកខ្ញុំដើម្បីឲ្យគេស្គាល់ខ្ញុំពេលបោះចោតគួរឲ្យចំតែខ្ញុំនឹងទៅយើងឈ្នះហើយសូមជាថ្លៃសូមរកជូនពរលោកធានដោយស្ម័គ្រសូមរកជូនពរលោកធានលោកអនុប្រធានព្រមទាំងអស់លោកនមុកតការមកភ្នំពេញទាំងអស់លោកដែលមកតាមដានមូលដ្ឋានទាំងពីរប្រភេទដោយស្មារតីសាមគ្គីភាពរកដល់ខ្ពង់ពោះអំពីច្បាប់សូមអធិស្ឋានខ្ញុំបាទឈ្មោះខ្ញុំបាទឈ្មោះអ៊ីសំអាននៅក្នុងស្រុកពោតែយើងខ្ញុំសូមមានចំណាប់អារម្មណ៍បន្តិចខ្លីៗទេតែមុននឹងមានចំណាប់អារម្មណ៍យើងខ្ញុំសូមរាយការណ៍អំពីក្នុងស្រុកពោមានដូចតទៅមានប្រជាជនប្រមាណវត្តប្រមាណភូមិប្រមាណអញ្ចឹងខ្ញុំសូមរាយការណ៍ជូនដល់លោកប្រធានប្រណិប័តស្រុកប្រណិប័តខេត្តព្រមទាំងលោកប្រធានលោកអ៊ំម៉មឆ្នងដូដែលជាគណៈបកសមុខមុំសង្គមប្រជាតបតៃឲ្យលោកបានជ្រាបបាននៅក្នុងស្រុកពោនៅក្នុងស្រុកពោយើងខ្ញុំបញ្ជាក់របាយការណ៍មានឃុំ7ឃុំក្នុងនោះឃុំជាអង្គ
មានភូមិ14ឃុំតបមានភូមិ10ឃុំអមលាំងមានភូមិ19ឃុំ8មុំមានភូមិ12ឃុំរងរឿងមានភូមិ10ឃុំមនោរមមានភូមិ10ឃុំវាលពន់មានភូមិ13និងចំណុះនៅក្នុងឃុំចំណុះនៅក្នុងស្រុកស្ពកគឺមានភូមិ7ឃុំនឹងសរុបភូមិមាន88ភូមិបាទបញ្ជាក់ច្បាស់គឺភូមិមាន88ភូមិគ្រួសារមាន12305គ្រួបាទ12305គ្រួមនុស្សសរុបមាន59844នាក់បាទសរុបរួមស្រីមាន26511នាក់បាទអាយុ18មាន39771នាក់បាទសរុបរួមជូនលោកប្រធានបានជ្រាបបាទអញ្ចឹងគេយើងខ្ញុំសូមមានចំណាប់អារម្មណ៍ឡើងមកនេះគឺយើងខ្ញុំដាច់ខាតនឹងដើរតាមរបស់លោកប្រធានអមមំតំណងដូនអាជាគណៈបកសម្បុកឃុំសង្គមបជាតបតីដាច់ខាតត្រូវតែដែរបានយើងខ្ញុំដាច់ខាតនេះព្រោះឃើញទង្វើរបស់លោកអមធ្វើល្អគ្រប់បែបយ៉ាងនឹងហើយខ្ញុំចូលនៅក្នុងសមាគមវិទ្យាតបតៃឆ្នាំ2011បាទហេតុតែបានឃើញទង្វើរបស់លោកអ៊ំល្អគ្រប់បែបយ៉ាងគាត់ជួយមិនទាន់បានធ្វើតួនាទីជារដ្ឋមន្ត្រីជានាយករដ្ឋមន្ត្រីផងគាត់បានស្ដារបលាយទឹកបាទបានជីកអណ្ដូងបានជួយអ្នកជនក្រីក្រដែលមានឈឺស្កាត់បាទអ្វីគ្រប់បែបយ៉ាងហ្នឹងគាត់ជួយជានិច្ចបាទឃើញទង្វើរបស់គាត់ល្អអញ្ចឹងយើងខ្ញុំនេះបដិញ្ញាចិត្តនឹងដើរតាមលោកប្រធានតែម្ដងបាទគឺឆ្លងកាត់ឧបសគ្គដូចក្នុងស្រុកពងយើងខ្ញុំនេះគឺជួបឧបសគ្គច្រើនណាស់ដោយសាររោសកម្មជនរោអ្នកគាំទ្រប៉ុន្តែខ្ញុំអត់មានបង្ខំទេអ្នកណាធ្វើក៏ធ្វើអ្នកណាមិនធ្វើតាមតែគេការងារអ្វីក៏ដោយបើយើងបង្ខំប្រៀបឧទាហរណ៍ឈើមួយកំណោបើយើងល្អហើយយកអាមួយទៅដាក់ដែលមានកាដៀវាខូចទាំងអស់អញ្ចឹងខ្ញុំអត់បង្ខំទេបាទបើអ្នកណាមានទឹកចិត្តស្នេហាគឺចូលអញ្ចឹងទេចូលមកដោយស្រួលដោយរលូនបង្ហាញឃុំដែលរៀបបានឃើញមកឃុំបាទឥឡូវខ្ញុំនិយាយខាងប្រធានខេត្តគាត់អញ្ជើញឃុំដែលបានមានឈ្មោះឲ្យទៅអញ្ជើញឡើងមកនឹងប្រធានឃុំប្រធានឃុំបាទបង្ហាញនេះមកហើយថារងរឿងព្រោះបាទបាន2នាក់ឃុំតែរៀបរចនានោះគ្រប់ហើយអង្គបាន5ហើយនេះលោកប្រធានអត់តន់ដែរតែខ្ញុំត្រៀមមកហើយហ្មងនេះត្រៀមឈ្នះនេះតើតាអញ្ចឹងដូចនេះប្រធានប្រានបាត់ឃុំហ្នឹងក្មេងក្មេងដល់ទីអត់មានគិតគូររឿងប្រទេសជាតិទេចូលចិត្តតែស្រាបៀគ្រប់បែបយ៉ាងតែម្នាក់នេះគាត់បដិញ្ញាចិត្តគាត់នោះក្មេងហាក់បដិញ្ញាចិត្តចាប់បាយមើលមើលបាទនឹងខ្ញុំបង្ហាញជូនលោកប្រធានបាទអញ្ជើញអញ្ជើញឲ្យដឹងខាងសុខផ្ពងខាងតំណាងឃុំដែលបានជើញមកជើញមកគាត់ជើញជើញអស់គ្នាបងមកបានទីមកបានទីមកបានទីបាទ
បាទយើងខ្ញុំអត់មានអីច្រើនទេយើងខ្ញុំបានហីតបគ្រប់អស់ហើយមានតែប៉ុណ្្នឹងទេតែមុននឹងបញ្ចប់ខ្ញុំសូមគោរពជូនពរដល់លោកប្រធានអមមក្នុងដូចដែលជាគណៈបសុមុខមុំសង្គមវិទ្យាតបតៃក៏សូមឲ្យលោកបានជួបនៅក្នុងសុខក្នុងចម្រើននឹងដឹកនាំនីវៀកកម្ពុជានេះឲ្យបានរួចឆ្លងផុតពីសេចក្តីទុក្ខពីសេចក្តីទឹកភ្នែករបស់ប្រជារដ្ឋតបថ្ងៃនេះកំពុងទឹកភ្នែកណាឥឡូវនេះលោកបានមានទឹកចិត្តផ្នែកអាជីពយើងខ្ញុំទាំងអស់គ្នាតំណាងឲ្យប្រណបត្តិគ្រប់ទាំង5រូបគឺបដិញ្ញាចិត្តនឹងដើរតាមគណៈបសុមុខមុំសង្គមវិទ្យាបតៈបាជាតបតៃនេះរហូតតរៀងទៅសូមអរគុណអរគុណ